សួស្តីឆ្នាំថ្មីឆ្នាំ2026តើនៅក្នុងឆ្នាំចាស់យើងមានផែនការធ្វើអ្វីខ្លះហើយផែនការរបស់យើងដែលយើងធ្វើហ្នឹងវាទទួលបានជោគជ័យហើយឬនៅOK កុំខ្វល់ឆ្នាំចាស់វាបានកន្លងផុតទៅហើយយើងកុំខ្វល់រឿងដែលកន្លងផុតទៅអ្វីដែលយើងត្រូវខ្វល់គឺនៅក្នុងឆ្នាំថ្មីនេះតើយើងត្រូវធ្វើអ្វីខ្លះនៅក្នុងឆ្នាំថ្មីយើងមានផែនការអ្វីខ្លះក្នុងការរៀបចំធ្វើនៅក្នុងឆ្នាំថ្មីនេះផងដែរគឺជាឆ្នាំដែលយើងត្រូវរៀបចំផែនការរៀបចំគោលដៅដើម្បីអភិវឌ្ឍខ្លួនយើងបន្តទៀតអ្វីដែលល្អបំផុតគឺយើងត្រូវរៀបចំគម្រោងរៀបចំផែនការតាំងតែពីដើមឆ្នាំរហូតដល់បញ្ចប់ឆ្នាំតែយើងបានធ្វើអ្វីខ្លះយើងបានអភិវឌ្ឍអ្វីខ្លះហើយយើងធ្វើយើងមានផែនការធ្វើហ្នឹងយើងធ្វើវាបានជោគជ័យឬអត់យើងកុំគិតថាយើងអត់មានផែនការយើងអត់មានគោលដៅយើងអត់ត្រូវធ្វើអ្វីទាំងអស់យើងត្រូវតែមានគោលដៅយើងត្រូវមានផែនការក្នុងការរៀបចំក្នុងការធ្វើអ្វីមួយនៅពេលដែលយើងមានគោលដៅច្បាស់លាស់ហ្នឹងយើងបានសម្រេចវាឬអត់ឆ្នាំថ្មីក៏បានឈានចូលមកដល់ត្រូវអភិវឌ្ឍខ្លួនយើងសាជាថ្មីអភិវឌ្ឍខ្លួនយើងបន្តទៀតដើម្បីយើងឃើញខ្លួនឯងប្រសើរជាងមុនអរគុណសូមជម្រាបលា។